សួស្តីញាតិមិត្តបងប្អូនទាំងអស់គ្នាខ្ញុំបកករណាទេពរៈភូមិន្ទជាគ្រូនាយអាស្រមអេសវរៈថ្ងៃនេះដោយមានការសំណុំពរពីញាតិមិត្តនៅក្នុងការចង់ដឹងនៃវត្ថុមួយមួយឲ្យបានច្បាស់ខ្ញុំធ្វើការបកស្រាយធ្វើការបង្ហាញនៅវត្ថុដែលខ្ញុំបកករណាបានសាងឡើងនៅទីអាស្រមអេសវរៈដើម្បីឲ្យច្បាស់ច្បាស់នេះគឺជារបស់ដ៏ពិសិដ្ឋដ៏មហាអស្ចារ្យគឺជាប្រគុណទេជះព្រះ5ព្រះអង្គណាគឺជាអង្កាំគ្រឹះនៃនមោពុទ្ធយៈណាដែលវន្តារតនីដ៏ទេជះព្រះពុទ្ធណាទាំង5ព្រះអង្គនិងព្រះពុទ្ធដែលត្រាស់ហើយទាំង4ព្រះអង្គនិងព្រះអរហន្តដែលអស់ព្រះពោធិសត្វណាដែលមានឫទ្ធិអំណាចជាស្ដេចអរហន្តនៅក្នុងពេលអនាគតយើងហៅថាព្រះអរហន្តក៏បានដែរណាជាអនាគតនេះស្ដេចអរហន្តគឺព្រះសិអាមិត្រីហើយនៅក្នុងទៀតសោតគឺតំណាងឲ្យពធរពាក់ទៅមានភាពស្ងប់ស្ងាត់ណាមានភាពជឿជាក់រដ្ឋកម្មនេះអត់មានភាពអង្គអាចអីច្រើនស្នែអីឬក៏កັບចាក់អីទេគឺជាអង្កាំដែលធ្វើឲ្យយើងមានស្បានសុខជាលក្ខណៈសិល្បៈបុរាណខ្មែរណាជាលក្ខណៈបុរាណខ្មែរដែលប្រើបច្ចេកទេសនៅក្នុងការភ្ជាប់សោដែលឲ្យយើងពាក់បានល្អបានប្រសើរណានៅក្នុងនេះក៏យើងអាចពាក់ចឹងទៅណានេះហើយគឺជាអង្កាំព្រះ5ព្រះអង្គណាណាហើយជាលក្ខណៈសិល្បៈល្អណាបងប្អូនគឺពាក់ចឹងហ៎អញ្ចឹងហើយថ្ងៃនេះដោយសារតែការសំណុំពរខ្ញុំក៏បានធ្វើបទបង្ហាញនីវត្ថុមួយមួយណាពាក់ទៅគឺស្អាតប្រសើរណាជាលក្ខណៈសិល្បៈដោយមិនចាញ់វត្ថុអនុស្សាវរីយ៍ដែលគេលក់នៅតាមផ្សាររាត្រីដែលនាំចូលពីប្រទេសជិតខាងទេណាដូច្នេះហើយអង្កាំនេះទៀតសោតគឺល្អល្អណាពាក់ទៅនឹងមានសេចក្តីសុខណាភាពម្រងចម្រើនជាលក្ខណៈវប្បធម៌ណាដើម្បីនឹងសាសនានៅក្នុងជំនឿដ៏សិល្បៈដែលជួយឲ្យយើងបានចម្រុងបានចម្រើននៅក្នុងចិត្តហើយនឹងភាពជឿជាក់ណាអ្នកដែលមានជំនឿពាក់អង្កាំនេះហើយណានឹងអាចស្គាល់អ្វីដែលខ្លួនឯងមាននៅក្នុងខ្លួនណាគឺបដាស់ទៅដល់គុណគ្រូកំណើតគ្រូបសាយគ្រូសង្វាគឺប្រៀបដូចជារំលឹកទៅដល់គុណគ្រូដែលមាននៅក្នុងខ្លួននិយាយម៉ាត់ទៅពាក់ឲ្យអាចឃើញគ្រូកំណើតបានណាណាព្រោះនៅក្នុងនេះគឺមានគុណព្រះដូច្នេះហើយអ្នកដែលតែងនឹងវេងវន់ពិសេសអ្នកស្នងច្រើនពេកណាអាចបែកកលន់តនអស់ហើយណាអញ្ចឹងពាក់អង្កាំនេះទៅនឹងជួយទុកណាមិនងាយទេណាព្រោះគុណព្រះលោកគ្រូធ្លាប់វិបស្សនាដែរកាន់យមឧបស្សនាលោកគ្រូដឹងណាឫទ្ធិអំណាចនឹងកម្មនេះអាចជួយគប់អ្នកដែលរៀនសើសើបែកបែកណាឲ្យល្អប្រសើរគិតច្រើន depression អីណាឲ្យកុំល្វើល្វេក្រែងដេថងយាមដើរស្រាតអីណាអញ្ចឹងហើយជូនពរណាដល់អ្នកដែលមានកម្មដ៏ពិសិដ្ឋនេះណាឲ្យជួបតែសេចក្តីសុខណាភ្លឺស្វាងនៅក្នុងជីវិតជានិច្ចជាកាលតរៀងទៅ